បាទរីករាយស្វាគមន៍មកកាន់ YouTube Channel រស់វាសនាថ្ងៃនេះខ្ញុំមានសេចក្តីរីករាយសូមធ្វើវីដេអូមួយតាក់ទងទៅនឹងការតែងកំណាព្យគឺកំណាព្យបទពាក្យ7បាទអញ្ចឹងខ្ញុំ scroll ចុះទៅខាងក្រោមបាទបាទនេះជាមេរៀនតាក់ទងជាមួយនឹងកំណាព្យបទពាក្យ7អញ្ចឹងទី1វាមានរង្វាស់កាព្យរង្វាស់កាព្យគឺក្នុងមួយវគ្គមាន4ឃ្លាហើយឃ្លានីមួយៗមាន7ជាងបាទចំណុចខគឺយើងមានចំណាប់ជួនបាទអញ្ចឹងចំណាប់ជួនគេចែកជា2គឺជួនក្នុងវគ្គនិងជួនឆ្លងវគ្គឥឡូវយើងអាចមើលរូបភាពនេះជាគំរូបានបាទខ្ញុំនេះខ្ញុំសេតែ2វគ្គទេតែខ្ញុំមានសញ្ញាសម្គាល់ចំណាប់ជួនបាទអញ្ចឹងទី1យើងអាចមើលជួនក្នុងវគ្គហើយខ្ញុំសូមបញ្ចូលតាមរូបភាពនេះដូចខាងក្រោមជាងទី7នៃឃ្លាទី1ជួននិងជាងទី4នៃឃ្លាទី2ជាងទី7បាទជាងទី7នៃឃ្លាទី2ជួននឹងជាងទី7នៃឃ្លាទី3ហើយមកជួននឹងជាងទី4នៃឃ្លាទី4បាទនេះគឺជាចំណាប់ជួនក្នុងវគ្គចុះឆ្លងវគ្គតើជួនយ៉ាងម៉េចបាទអញ្ចឹងជួនឆ្លងវគ្គខ្ញុំមានកំណត់តាំងនេះបាទយើងអាចមើលកន្លែងកំណត់តាំងមកគឺជួនឆ្លងវគ្គក៏ប៉ុន្តែក្នុងការសរសេរយើងត្រូវរក្សាចំណាប់ជួនក្នុងវគ្គរហូតតែពេលឆ្លងវាត្រូវតែមានលក្ខណៈមួយគឺយកជាងទី7បាទហើយខ្ញុំសូមនិយាយការជួនឆ្លងវគ្គវិញជាងទី7បាទនេះជាងទី7នៃឃ្លាទី4ក្នុងវគ្គទី1ជួននឹងជាងទី7នៃឃ្លាទី2ក្នុងវគ្គទី2ឬក្នុងវគ្គបន្ទាប់បាទនេះគេហៅជួនឆ្លងវគ្គហើយចំណុចបន្តទៀតគឺចំណុច go គេហៅថាចង្វាក់បទនេះទម្លាក់សំឡេងលើព្យាង្គទី2និងទី4រៀងរាល់ឃ្លាបាទបរិយាកាសបទនេះគេអាចយកទៅប្រើប្រាស់គ្រប់បរិយាកាសទាំងអស់រៀបរាប់អំពីកំហឹងក្រេវក្រោធការតស៊ូសេចក្តីទុក្ខសោកនិងការនិរិះប្រត់ប្រាស់ភាពរីករាយការសន្ទនាប្រផ្ដងឆ្លើយឆ្លងគ្នាការរៀបរាប់អំពីតួអង្គជាដើមបាទនេះគឺជាវិធីសាស្ត្រតែងបទពាក្យ7បាទអញ្ចឹងដើម្បីរកឧទាហរណ៍ខ្ញុំបានមានឧទាហរណ៍បន្ថែមវាអាចចុះមកខាងក្រោមមកអញ្ចឹងមានកំណាប់ច្រើនបាទកំណាប់ខាងនេះគឺជាឧទាហរណ៍ដល់ខ្ញុំជ្រើសរើសកំណាប់ណាមួយដែលតកតនឹងបទពាក្យ7បាទអញ្ចឹងខ្ញុំយកកំណាប់បទខ្ញុំយកកំណត់នេះចោះពីទីអោះបាទនេះជាឧទាហរណ៍កំណត់បទពី7បាទតើតែអ្នកខ្ញុំបាទនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2013លើមើលតែពីវគ្គទេគឺចំណងជើងកំណត់នេះគឺក្រមុំម្លាំងខ្លួនហើយខ្ញុំសូមអានតែពីវគ្គទេក្រមុំម្លាំងខ្លួនក្រមួនណែនកំឡោះរាប់សានច្រណែនចង់ជប់ចិត្តសូសៀគៀកឆោមយងស្រាបស្រាលស្រូបស្រង់ស្រាយតណ្ហាល្អអើយសែនល្អផុតចុងជើងចិត្តជ្រួលទំនើងព្រួយចិន្តាភ័ក្រមូលភ្នែកធំសំកេសាច្រមុះនេត្រាល្អទាំងប្រមបាទឥឡូវយើងសូមមើលវគ្គទី1គឺយើងមើលឃើញពីថាក្រមុំឡើងខ្លួនក្រមួនណែនអញ្ចឹងណែនគឺជាឈៀងទី7ហើយកំឡោះរាប់សានច្រណែនចង់បាទអញ្ចឹងយើងមើលកំឡោះរាប់សែនគឺសែនត្រង់នេះគឺជាភៀងទី4ហើយអញ្ចឹងណែនជាភៀងទី7ជួននឹងសែនភៀងទី4បាទអញ្ចឹងយើងឃើញខាងចុងនៃឃ្លាទី2នេះគឺចង់បាទជាភៀងទី7ហើយវាត្រូវជួននឹងភៀងទី7នៃឃ្លាទី3អញ្ចឹងចង់វាត្រូវជួននឹងអីជួបចិត្តសោសៀគៀកឆោមយងបាទអញ្ចឹងចង់វាគូជួននឹងយងហើយយើងមើលបន្តទៀតស្រាប់ស្រាលស្រូបស្រង់ស្រាយតណ្ហាចឹងយើងមើលកន្លែងស្រង់បាទចឹងស្រង់គឺជាភៀងទី4ស្ថិតនៅក្នុងឃ្លាទី4បាទចឹងបើថាយ៉ងនេះវាមកជួនជាមួយនឹងស្រង់នេះគឺជាជួនក្នុងវគ្គចុះជួនក្នុងវគ្គបាទជួនក្នុងវគ្គយើងមើលកន្លែងភៀងទី7នៃឃ្លាទី4គឺតណ្ហាបាទថាយើងយកតែហាទេសូហាតែមួយទេអត់មានយកតណ្ហាទេគឺយើងយកតែហាបាទក្នុងពាក្យតណ្ហាមានពីរភ្ជាងគឺតណ្ហានិងហាចឹងយើងយកតែហាទេលីមើលព្យាងបន្ទាប់ទៀតបាទយើងមើលវគ្គទី2
ល្អអើយសែនល្អផុតចុងជើងចិត្តជ្រួលទំនើងព្រួយចិន្តាភៈមូលប្រៃធំសំកេសាជ្រមោះនេត្រាល្អទាំងប្រមបាទយើងមើលខាងលើគឺហាហើយជួនឆ្លងវគ្គគឺអីបាទជួនជ្រួលទំនើងព្រួយចិន្តាបាទអញ្ចឹងជួននឹងដាហាជួននឹងដានេះឆ្លងនេះគឺឆ្លងវាអីហើយយើងមើលការជួនក្នុងវគ្គគឺយើងត្រូវរសាតាដែលឧទាហរណ៍ល្អអើយសែនល្អផុតចុងជើងចិត្តជ្រួលទំនើងព្រួយចិន្តាអញ្ចឹងជើងជួនទំនើងបាទ ហើយមើលវគ្គទី3ម្ដងតើវាជួនដូចគ្នាអត់ឬក៏វាឆ្លងវគ្គដូចគ្នាជួនអត់បាទឥឡូវមើលវគ្គទី3គឺអីពីដៃទៅស្មាដល់ដើមកសោះសាច់សុតសោះសែនសាក់សំដើមទ្រូងទាំងហាប់សន្តានក្បំសនែនមូលខ្លំសន្តំចិត្តអញ្ចឹងយើងមើលព្យាងទី7នៃវគ្គខាងដើមយើងឃើញព្រមអញ្ចឹងជួននឹងព្យាងទី7នៃឃ្លាទី2នៅវគ្គបន្ទាប់គឺសំនឹងឯងបាទ ហើយឆ្លងវគ្គមើលធ្លាក់តទៀតបាទចឹងត្រគាកចង្កេះដោយអង្ក្រងជើងគូទាំងសងស្រលូនពិតដំណើរមួយមួយរញ្ជួយផ្លិតត្រយងចេករិតលូតញ័រដើមយើងមើលពាក្យបន្ទាប់យើងឃើញថាត្រគាកចង្កេះដោយអង្ក្រងដៃគូទាំងសងស្រលូនពិតចឹងពិតវាជួនឆ្លងវគ្គឯងចឹងជួនជាមួយនឹងចិត្តនៅខាងលើបាទនេះចិត្តនៅខាងលើនេះបាទ ហើយមើលខាងក្រោមគឺមានលំនាំដូចគ្នាណាជួនដូចគ្នាទេអញ្ចឹងបើសិនជាយើងចង់តែបន្តទៀតយើងត្រូវគិតទៅលើការជួនឆ្លងវគ្គផងបាទអញ្ចឹងនេះគឺជាឧទាហរណ៍តទៅជាមួយនឹងកំណាប់បទពី7តទៅជាមួយនឹងវីដេអូផ្សេងៗទៀតអ្នកសរសើរទាំងឡាយក៏ដូចជាបងប្អូនសាសនាសិស្សអាចចូលមកក្នុងគេហទំព័ររបស់ខ្ញុំបាទតាមរយៈនេះបាទឃើញហើយគឺ www.rovisna ឬក៏ចូលទៅក្នុងFacebook គឺ Rovisna ឬក៏ចូលក្នុង YouTube Rovisna ដូចគ្នាបាទអញ្ចឹងតទៅជាមួយនឹងវីដេអូនេះដែរបើសិនជាបងប្អូនសាសនាសិស្សដូចជាអ្នកទស្សនាទាំងឡាយមានចម្ងល់ឬបញ្ហាទាំងឡាយនោះអាចចូលមកខមមិនឬក៏សេសំណួរនៅក្នុងខមមិននេះបានបាទខ្ញុំនឹងឆ្លើយតបទៅពេលដែលខ្ញុំឃើញខមមិនទាំងនេះអញ្ចឹងជាចុងបញ្ចប់សូមជូនពរឲ្យបងប្អូនសាសនាសិស្សដូចជាអ្នកទស្សនាទាំងអស់ជួបប្រទះតែសំណាងល្អនិងជោគជ